Welcome to Honor of Kings. បាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូ game Honor of King ហើយនៅក្នុងវីដេអូនេះគឺខ្ញុំបានធ្វើការដកយក Hero ឡាមកវាយទៀតហើយហើយដល់ពេលបើកឆាកមកភ្លាមគឺយើងធ្វើការមកប្លុក enemy ខាង jungler គេទាំងអស់តែហ្នឹងគឺយើងបានធ្វើការតាមខៀន jungler គេបានមកខៀនបើកឆាកមកភ្លាមគឺឡាមយើងមានទឹកមាត់លេភ្លាមភ្លាមឥឡូវហ្នឹងគឺយើងជួវាយម៉ែគេបើសិនម៉ែគេដើមឲ្យយើងវាយហើយយើងទុកទៅអីទៀតគឺបាន double kill កន្លែងនេះគឺ Alter ចុះមកជួយអន្តរាគមន៍ដែរតែយើងអត់វាយមួយគាត់ទេព្រោះយើងអឺលោឈាមហើយ Alter ឈាមពេញហើយ I reach for the យើងនៅវាយដឹងតែងាប់ហើយតែនេះគឺយើងមកឃើញម៉ែគេសល់ឈាមនេះក៏ចូលទៅវាយចូលតែម្ដងទៅហើយថែមទាំងតាមវាយចាំងកលើគេមួយទៀតកន្លែងនេះគឺយើងបាន double kill គឺវាយគេរុញចូលហ្វមតែម្ដងអត់មានខ្លាចបងបាញ់ងាប់អីទេកន្លែង is just a ក្រោយទៅពីវាយសត្វព្រៃងាប់អស់យើងក៏ដើរវាយមនុស្សម្ដងក៏ជួបចាំងកលើខាងគេក៏ដាក់មក kill ទៅហើយថាចាំវាយម៉ែគេតែអំគេមកមកជំនួសយើងវាយអំទៅតែនេះគឺបាន double kill only one ហើយក៏យើងដើរចុះមកវិញមកក៏ផ្លាច់ alter មកតែយើង past. មកដើមងាប់ទៀត I reach for the future. តែនេះយើងដើរត្រុកត្រុកមកពីអ្នកម៉ែកឃើញសត្វបើសរបស់ចាំងកលើគេនៅយើងក៏ដាក់ចូលគោះបើសគេទៅហើយក៏ឃើញម៉ែគេពងវាយសត្វដែរយើងចូលទៅវាយទៅតែចុក stun តែនេះគេតែនៅតែចូលវាយចឹងបើយើងមានតែមិចដែរក៏តែពេលនេះដូចជាខាងចាំងកលើចង់ដេញវាយយើងតែអត់មានមើលថាខ្លួនឯងនៅកម្រិតណាទេតែកន្លែងនេះចាងបើចង់ជួយមកជួយតែយើងក៏អត់ទៅភ្លើវាយមួយគេដែរមានដល់ថយតែហ្នឹងចាងទៅគឺគាត់ចាតាមវាយគ្នាយើងដល់ក្នុងងប់គ្នាយើងនៅក្នុងត្រែតែយើងក៏អត់លើកលែងឲ្យគាត់ដែរយើងវាយយើងព្រាមព្រាមទាំងដល់កន្លែងហ្នឹងគឺយើងមកធ្វើការវាយ Tyrant ដើម្បី ផ្ដល់ជា experience មកជាលុយឲ្យ team យើងអញ្ចឹងហើយហ្នឹងក៏ចាំងក៏លើគេចង់មកជួលដើមតែមិនដឹងជាមកធ្វើអីទេលុយក៏អត់មានអីក៏អត់មានមកបានតែងាប់ហ្នឹងហើយកន្លែងហ្នឹងគេមានការផ្ទុះ team fight មួយនៅចិត្ត overlord យើងបានគេទៅលើចាំងក៏លើគេហើយបំដងទៅគេអាប់អឹមគេកាលហ្នឹងចាំងហ្វៃព្យាយាមជួយអំអឹមគាត់ដែរតែជួយអត់បានយើងក៏បានធ្វើការគេអំអឹមគេបានមុនកាលហ្នឹងក៏យើងចង់ធីបចាំងហ្វៃមួយទៀតប៉ុន្តែចាំងហ្វៃគឺអញញ៉ៃស្បើមណាស់ skill ឡូវឈាមចោជាអីបែបហ្នឹងតាមនេះទៅវាយបាក់ណាក៏ត្រូវស៊ីមក RT របស់ Mac និង RT របស់ Alter ក៏កន្លែងហ្នឹងទៅតែនេះគេមានការផ្ទុះ team fight ទៀតហើយនៅចិត្តបេះរបស់ enemy ចិត្តបេះចិត្តប៉មរបស់ enemy យើងក៏ចូលទៅជួយប៉ុន្តែគឺការ team fight គឺអញញ៉ៃមិនដឹងគឺស្អីទៅស្អីទេហើយយើងក៏ងាប់កន្លែងហ្នឹងទៅគឺសារ stun របស់ Mac ខាងគេ You have been slain. បាទហើយវីដេអូរបស់យើងក្នុងថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់អរគុណសម្រាប់អ្នកដែលបានទស្សនាពីដើមរហូតដល់ចប់បើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច like និងចុច Subscribe Channel របស់ខ្ញុំអ្នកមួយផងបាទអរគុណ។